ណែសិតតែមួយ4ក្បាលលេងដល់ថ្ងៃនេះមួយមួយស្មាត់ទៀតដែរបើបានមួយហើយរុកមកប៉ះណែនម្ដងអេម៉ាស្រុកស្រែ បាទជំរាបសួរសួស្តីពុកម៉ែបងប្អូនអរគ្នានេះគឺជាវីដេអូភាគទី3ឯនៅការរកពស់រកដហើយវីដេអូនេះគឺខ្ញុំមកខុសប្រដងគឺយើងមកថ្ងៃយើងមកថ្ងៃយើងដើរមើលកន្លែងយើងត្រូវឆ្លោះយប់ណាពុកម៉ែបងប្អូនដើរមើលកន្លែងមុនហើយយប់ឡើងបានយើងចេញឆ្លោះហើយនេះខ្ញុំដើរមកយប់ហើយពុកម៉ែបងប្អូនយប់ប៉ះកែបមួយហើយកែបសាំងមែនទេ កែបធំដែរបងប្អូនហើយយើងដើរយប់នេះគឺប៉ះកែបប៉ះកដោពោះចម្រុះបដ ாய் បងប្អូនប៉ះចរោះ រឹបអឺធ្វើម៉េចចាប់មកកាន់មកអានមួយហើយអូបងនោះកដោអូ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 អនឡាញចេះអនឡាញចេះអនឡាញចេះអីចេះអនឡាញចេះតទៀតតទៀតតទៀតអនឡាញចេះតទៀតអនឡាញចេះនេះអនឡាញចេះទៀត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 អនឡាញចេះអូនោះដល់ហើយអូតទៀតទៀតទៀតបិទសិនបងបិទបាញ់វាសិន ហើយតនេះខ្ញុំប៉ះកដោមួយបងប្អូនឃើញអត់បងប្អូននៅលើចុងជាពួនមើលដល់កងបងប្អូនដល់ពេលវាឡើងចុងនិយាយយើងបាក់មើលដែរពួនតូចគូដាក់ទេណាឃើញអត់បងប្អូននៅលើចុងមានអីសេរីបដ ாய் ហើយយើងដើរមកតនេះគឺប៉ះសកាចាស់មួយបងប្អូនអើយកាចាស់នៅនឹងដប់គៀនផ្លូវដើរបដ ாய் ស្នាងដែរស្មាត់យើងឃើញទៅអត់បងប្អូនហើយមានទូចចឹងបងប្អូនអើយធំ ស្កាចាស់ដល់ក៏1គីឡូជាងបងប្អូននេះមីធីមលើដាក់លើថ្នល់ហើយនេះ មានតំបន់មួយទៀតហើយបងប្អូនមកលើចុងនេះអូគេមើលស្មាត់ត្រៀមត្រៀមចាប់រួនតលាក់ធំក្រាន់ដែលមាញ់ប៉ះមួយយកអត់បានមើលអានេះយកបានអត់ទេមើលលើចុងមួយទៀតហើយធំក្រាន់នេះចាប់មកបាញ់ ចាប់បាន ចាប់មកស្មាត់បាញ់ បាញ់យក ចាប់មកចាប់មកអត់ណាយី អាក្រាអត់មានទឹកបាញ់អាក្រាក្រឹកក្រឹកឲ្យធំផ្អើលអាក្រាបត្រកបាល់បាទ ត្រូវក្បាលអុយ បាល់ហើយត្រកបាល់ហើយ បងប្អូនអើយមានតំបន់មួយទៀតហ៎ធំមានអានេះ អត់ ដល់ប្រយ័ត្នអស់គ្នាបងប្អូនអើយមករកកណ្ដងថ្ងៃនេះជួបទៀតហ៎ជួបទៀតហ៎ធំអានេះបាទនេះបងប្អូនចូលមួយទៀតហើយនេះនេះយើងមកលេខ1ម៉ែត្រជាង ត្រង់ ធំក្រាន់ដែរនេះអូអេមីនេះចាប់ណែនោះនេះថតណែនេះ តិចគេ នេះបងប្អូនអើយប្រយ័ត្នអស់គ្នាបងប្អូននេះខ្ញុំចេញមករកកដងថ្ងៃនេះប៉ះទៀតហើយនេះនេះនេះដាវវាស្រែនេះប្រយ័ត្នអស់គ្នាបងប្អូនប៉ះទៀតអើយសម្បូរណាស់សម្ងាញ់ពោះផលិតនេះហឹមធំគ្រឿននេះបងប្អូនអើយនេះសម្បូរណាស់បងប្អូនអើយសម្ងាញ់ ហើយនេះលទ្ធផលសរុបរបស់យើងពុកម៉ែបងប្អូនបានច្រើនមែនទេខ្ញុំនេះហើយវីដេអូក៏ឈានដល់ទីបញ្ចប់ពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពុកម៉ែបងប្អូនអរគុណច្រើនម៉ែបងប្អូនអរគ្នា។